បាទចំណ័យគ្រូថ្នាក់ចរាចរណ៍រយន្តព្រោះបង្គោលភ្លើងគោភ្លើងបណ្ដាលឲ្យបាក់គោភ្លើងមួយដើមហើយនេះខ្ញុំទទួលបានព័ត៌មានបឋមមួយទៀតថាម្ចាស់រថយន្តព្រុសម្ដាយម្ចាស់ជរន្តព្រុសនេះគឺគាត់កៀងម្ដងម្ដងស្នាប់អញ្ចឹងនេះបើយើងតាមការលើកឡើងរបបអមួយជីវិតថាគោភ្លើងអត់មានធ្វើដំណើរតាទេគឺគោភ្លើងនេះគឺគាត់ឈប់នៅមួយកន្លែងបាទអីសុំសុំអូននេះដឹងនេះភូមិភូមិអីគេភូមិអូនភូមិគេហ៎ភូមិគេភូមិតាពេលព្រះមិនភូមិបោះអញ្ចឹងនេះមើលសុំសុំសុំហ៎ភូមិភូមិភូមិអីគេភូមិអីគេភូមិតាពេងផ្ដៀកចឹងឯងភូមិបោះក៏ភូមិតាពេងផ្ដៀកឥឡូវសួរសួរសួរគេសុភាលេងថៃភូមិភូមិអីគេភូមិអីភូមិអីគេភូមិបោះភូមិបោះភូមិអីទៅមកអីអញ្ចឹងអូននេះឡានគឺបើកពីណាមកដឹងនេះមកពីណាឃើញឡានមកពីណាស្អីដឹងបងសួរចឹងឡានបើកមកលិចចឹងឯងហើយឲ្យផ្កោភ្លើងបើកបាទអនុញ្ញាតសូមក្រុមជំនិតសួរបងប្អូនទ្រុសទស្សនិកជនតែតាមដានការផ្សាយ live តរបស់ PK Asia Plus News អចាប់បាទចាប់នឹងគឺខ្ទេចបាត់មូលនៅគឺមានហាកាករណីគ្រោះថ្នាក់ចរាចរណ៍មួយតាមបណ្ដោយផ្លូវមួយខ្សែភូមិគេភូមិហ្នឹងមិនភូមិបោះឃុំឃុំគេស្វាយយិនភូមិបោះឃុំស្វាយយិនស្រុកកំពង់រោខេត្តស្វាយរៀងបងប្អូនទូរទស្សនិកជននៅគឺមានហេតុការណ៍មួយបានកើតឡើងគឺករណីគ្រោះថ្នាក់ចរាចរណ៍គឺរថយន្តម៉ាក់ប្រុសបានបុកបង្គោលភ្លើងនៅបុកបង្គោលភ្លើងមិនដាល់ឲ្យបាក់បង្គោលភ្លើងអស់ចំនួនមួយដើមមួយដើមតែម្ដងយើងគឺរថយន្តខ្លាំងមែនហើយមិនដឹងជារងរបួសប៉ះប៉ណ្ណាប៉ប៉ណ្ណៃទេចាំមើលសិនយើងតាមដានទស្សនាវិទ្យាមួយទៀតណាទីតាំងកន្លែងកើតហេតុភូមិបោះឃុំស្វាយតាយានស្រុកកំពង់រោខេត្តស្វាយរៀងណ៎យើងអាចមើលសិនមើលជួយខ្លួនមានជួយរងរបួសអត់ទេអូយខ្ទេចអស់លេងលោកហើយស្ដាយឡានហ្នឹងលោកហើយស្ដាយណាស់ណ៎តែមើលគោភ្លើងឡានបើកអីបងឡានហ្នឹងបើកតាមផ្លូវហ្នឹងឯងហើយចុះគោភ្លើងបើកតាមណាចាំបកគោភ្លើងឈប់នៅមួយកន្លែងឯងអូនោះគឺបកគោភ្លើងឈប់នៅមួយកន្លែងទៅពេលឡានព្រុសទៅបកគោភ្លើងនោះតាមការលើកឡើងរបបអង្គជីវរដ្ឋថាឡានព្រុសហ្នឹងទៅបកគោភ្លើងហើយបកគោភ្លើងគឺឈប់នៅមួយកន្លែងទេបងប្អូនទូរទស្សនិកជនណានោះគឺបកគោភ្លើងឈប់នៅមួយកន្លែងហើយរថយន្តព្រុសនេះគឺបុកបកគោភ្លើងបានដាល់ឲ្យបាក់ចាំមើលសិនបាក់អស់មួយដើមបាត់ហើយទីតាំងភូមិគេហៅថាភូមិភូមិបោះអកុំស្វាយតាជិនស្រុកកំពង់រោខេត្តស្វាយរៀងបងប្អូនទូរទស្សនិកជននៃអូយបុកមកសបកហើយនឹងយើងទំដឹងមិញបងនេះបាក់អស់ម្ដងអញ្ចឹងបកគោភ្លើងឈប់នៅមួយកន្លែងមកយើងគឺរថយន្តព្រុសនោះគឺបើកបុកបកគោភ្លើងតែម្ដងម្ដងខ្ទេចតែម្ដងខ្ទេចឡានហើយបកគោភ្លើងក៏បាក់មួយដើមដែរបាត់បាក់មួយដើមដែរនោះគឺវីមកចូលបុកបកគោភ្លើងយកតែមែនតែម្ដងគឺបណ្ដាលឲ្យបកគោភ្លើងមួយដើមនេះគឺរងការខូចខាតហើយបាក់ជាពីកំណាត់តម្ដងភូមិបោះឃុំស្វាយតាយានស្រុកកំពង់រោខេត្តស្វាយរៀងនេះបងប្អូនយើងតាមការលើកឡើងរបបអមួយជីវិតថាបកគោភ្លើងអត់មានធ្វើដំណើរតាទេគឺបកគោភ្លើងនេះគឺគាត់ឈប់នៅមួយកន្លែងបាទអីសុំសុំអូននេះដឹងនេះភូមិភូមិអីគេភូមិអូនភូមិគេហ៎ភូមិគេភូមិតាពេងព្រះមិនភូមិបោះអញ្ចឹងនេះមើលសុំសុំសុំហ៎ភូមិអីគេអូនភូមិគេភូមិតាពេងព្រះអញ្ចឹងឯងភូមិបោះក៏ភូមិតាពេងព្រះឥឡូវសុំសុំសុំគេសុភាលេងថៃភូមិអីគេភូមិអីភូមិបោះភូមិបោះភូមិអីទៅមកអីអញ្ចឹងអូនឡានគឺបើកពីណាមកដឹងនេះមកពីណាមកពីណាស្អី
ដឹងបងដឹងម្ដាយបងសួរអញ្ចឹងឡានបើកមកឡាច់យ៉ាងហ្នឹងហើយឲ្យបកគោភ្លើងបើកដល់ណាអូនបកគោភ្លើងឈប់នៅមួយកន្លែងមែនទេដឹងរឿងទៅសួរតែបកគោភ្លើងឈប់នៅមួយកន្លែងតែអឺបាក់ហើយហ្នឹងអត់គាត់ចោលណាហ្នឹងគឺបើតាមការលើកឡើងរបស់មួយទៀតបកគោភ្លើងក៏ឲ្យមិនបើកដល់ណាទេគឺបកគោភ្លើងឈរចោលអញ្ចឹងគឺឈប់ចោលតាមផ្លូវអញ្ចឹងណាអឺដាននេះហ្នឹងរួចហើយក៏រយន្តព្រោះហ្នឹងក៏បើកបុកបកគោភ្លើងគឺបណ្ដាលឲ្យបាក់ជា2ណាដួលដេកដួលយ៉ាងណាធំនៅទីតាំងកន្លែងកើតហេតុបងប្អូនទូរទស្សនិកជនណាសូមបញ្ជាក់ទីតាំងម្ដងទៀតបងប្អូនយើងម្ដងហើយម្ដងទៀតគឺភូមិបោះឃុំស្វាយតាជិនស្រុកកំពង់រោគខេត្តស្វាយរៀងណាគឺឥឡូវយើងក៏ចាត់យន្តព្រោះគឺខូចខាតយ៉ាងធ្ងន់ធ្ងរខ្លាំងមែនទេអ្នកបើកបរនៅអត់បងអ្នកបើកបរនៅអត់អូនណាចាំបើសិនមើលឡានសិនមើលឡានព្រោះហើយឡានព្រោះក៏ខូចខាតយ៉ាងធ្ងន់ធ្ងរដែរយើងបណ្ដាលឡានព្រោះនេះគឺបើកបរហើយបកគោភ្លើងនេះគឺអត់មានបើកបរទៅណាទេគឺគេដាំតាមផ្លូវអញ្ចឹងតាមចិញ្ចើមផ្លូវហ្នឹងបងប្អូនយើងនៅតាមចិញ្ចើមផ្លូវអញ្ចឹងទៅណាគឺរន្ធខ្លាំងមែនតើមើលយើងគឺបកគោភ្លើងមួយដើមត្រូវបានដួលដេកដួលយ៉ាងអត់ធំនៅក្នុងស្រែបងប្អូនយើងដោយសារតែរយន្តព្រោះនេះគឺបុកបកគោភ្លើងហើយគាត់នៅឆោធ្វើតែមិនដឹងទេប៉ុន្តែរយន្តព្រោះនេះគាត់បើកបោមកបុកបកគោភ្លើងតែម្ដងនេះតាមការលើកឡើងរបស់បងប្អូនរដ្ឋណាសូមបញ្ជាក់អតិថិជនម្ដងទៀតអតិថិជនកន្លែងកាត់ហែដល់ភូមិបោះឃុំស្វាយតាយិនអាចារ្យឆៃក៏មិនថាម្ដាយម្ចាស់រយន្តនេះគេមិនដឹងស្លាប់ហើយមិនស្លាប់យូរហើយស្លាប់មិនទេតែមិនដឹងថាព័ត៌មាននេះពិតទេណាឥឡូវអាចារ្យឆៃគាត់ក៏មិនថាម្ចាស់រយន្តនេះម្ដាយម្ចាស់រយន្តនេះគឺគាត់ទាំងមិនដឹងស្លាប់ហើយមិនអញ្ចឹងបាទមិនចឹងមើលមើលសួរឆៃឆៃមើលរថយន្តហ្នឹងគឺម្ចាស់គាត់នៅណាទេបងប្អូនប្រិមត្តជនមិនដឹងតែគាត់នៅណាទេបាទករណីគ្រូសាចរាចររថយន្តព្រោះបង្កគោភ្លើងគោភ្លើងបណ្ដាលឲ្យបាក់គោភ្លើងមួយដើមហើយនេះខ្ញុំទទួលបានព័ត៌មានបឋមមួយទៀតថាម្ចាស់រថយន្តព្រោះម្ដាយម្ចាស់ជនរថយន្តព្រោះនេះគឺគាត់គាំងម្ដងម្ដងស្នាប់អញ្ចឹងណានឹងចាំមើលសិនខ្ញុំស្គាល់ណាស់ចាស់ថានោះខ្ញុំមកដល់ទីណាចាំមើលតែសួរឆាឆៃមើលតែសួរឆាឆៃចាំតែយើងតែសួរឆាឆៃសិនតែឆាឆៃសិនដើម្បីបញ្ជាក់ឲ្យយើងចាំមើលសិនណាណាទីតាំងកន្លែងកាត់ហេតុភូមិបោះឃុំស្វាយតាយិនស្រុកកំពង់រោគខេត្តស្វាយរៀងខ្ញុំតែតង់សួរឆាឆៃសិនណាបងប្អូនយើងទីតាំងកន្លែងកាត់ហើយភូមិបោះឃុំស្វាយជាយិនស្រុកកំពង់រោចាចាំមើលសិនណាបងប្អូនយើងខ្ញុំមិនទទួលបរិមបឋមទទួលបរិមបឋមតែបងអឡូចាចៃចាំបងបងអញមើលខមមិនចូល01យ៉ាងម៉េចមែនអឺដោយសារខ្ញុំទទួលបានទីស្មាត់ចាក់ចរាចរណ៍ជំនាញមិញគាត់ថាឡានហ្នឹងក្លាប់ខ្លួនឯងហើយម្ដាយហ្នឹងមកឃើញនឹងកូនក្លាប់ឡានឥឡូវយកទៅពេទ្យជាងមេដងស្លាប់បាត់ទៅតែម្ដាយអត់ជិះក្នុងឡានហ្នឹងទេម្ដាយហ្នឹងមិនដឹងថាជិះឬមិនជិះទេប៉ុន្តែបានទទួលមិនដឹងថាកូនក្លាប់ខ្លួនឯងឡានហ្នឹងចឹងហ៎ហ្នឹងហើយខ្ញុំទូដាក់ស្លាប់មែនទេតស្រុកពុករូអូចឹងឯងស្លាប់មែនទេចឹងឯងបាទបាទបាទអូចាប់បាត់ហើយចាប់បាត់ហើយនឹងចាប់បាត់ហើយហើយម្ដាយអត់ជិះឡានជាមួយគ្នាទេបាទតែបណ្ដាជិះគាត់ម្ដាយគាត់ជិះក្នុងឡានហ្នឹងអត់ហ៎ជិះម្ដាយជិះក្នុងឡានហ្នឹងតែបងបងសុំសួរម្ដាយហ្នឹងគាត់ជិះនៅក្នុងឡានហ្នឹងអត់ជិះតាអូននេះឡានជាមួយគ្នាម្ដាយទៅស្លាប់ហ្នឹងណាបុកទៅគាត់គៀងមេដងគាត់ភ័យពេកគាត់គៀងមេដងស្លាប់ហើយអូចឹងបាទអូន
អូចាប់បាត់ហើយទៅជ្រុំនឹងទៅជ្រុំនឹងចូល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 យើងប្រាញ់ចូលយើងហេមានលបុះស្អីអត់មានលបុះអីអត់នៅនឹងទៅមានលបុះអីអត់លឺឈៀនទៅពេលចឹងនេះគាត់ក្រាមម្ដងទៅអូចាប់បាត់ហើយអូណាគឺចាប់បាត់ហើយចាប់បាត់បាទបាទណ៎អូខេៗណ៎ហ្នឹងចាំតិចអូខេបាទបាទហ្នឹងហើយបាទបាទហ្នឹងហើយឥឡូវយើងក៏ចូលរួមសោកស្ដាយនិងចូលរួមរំលែកទុក្ខជាមួយនឹងក្រុមគ្រួសារសពផងដែរហ្នឹងហើយយើងស្វើឃើញឡានស្មានទៅមិនអីទេណាគឺអគឺតាមរបស់សាទេគឺគាត់ជំងឺលឹកឈាមផងទៅពេលឃើញចឹងទៅក៏ស្លុតពេកគឺគាត់គាំងម្ដងស្លាប់ទៅនេះបើតាមការលើកឡើងរបស់ណាមកយើងហើយរដ្ឋធម្មនុញ្ញគឺប្រហាក់ណាគឺតាមកពិតជាក់ស្ដែងគឺឡានគឺបុកកឡាប់បុកតែខ្លួនឯងទេបុកបកោភ្លើងតែខ្លួនឯងទេហើយបកោភ្លើងគឺឈប់ស្ងៀមអញ្ចឹងនេះបើយើងគឺបកោភ្លើងភ្លើងគឺឈរស្ងៀមអញ្ចឹងទៅណាគឺឈរស្ងៀមអញ្ចឹងទៅអត់មានបើកបោតាទេនេះតាមការលើកឡើងរបស់ជីវរដ្ឋណាហើយរយន្តប្រូនេះអូក៏បើកបោពីទៅខាងលិចមកទៅខាងកើតអូកូជ្រុលទីកោធ្លាក់ផ្លូវឲ្យបុកជាមួយនឹងបកោភ្លើងមិនដល់ឲ្យបាក់បកោភ្លើងមួយដើមដេកដួលនៅក្នុងអាស្រ័យយ៉ាងអនាធមប៉ុន្តែអ្វីដែលលឿននឹងទៀតនោះគឺម្ដាយនៅធ្វើដំណើរក្នុងរយន្តនេះដែរត្រូវបានស្លាប់បាត់បង់ជីវិតបន្ទាប់ពីសង្គ្រោះទៅមន្ទីរពេទ្យយកទៅសង្គ្រោះមន្ទីរពេទ្យដោយសារតែគាត់កាំងម្ដងបាត់កាំងម្ដងបាត់ដល់ស្លាប់ណាស់បើយើងឲ្យក្នុងនាមយើងជាអ្នកព័ត៌មានចូលរួមរំលែកទុកជាមួយនឹងក្រុមគ្រួសារជនរងគ្រោះផងដែរអើយវេទនាណាស់ហើយនៅវេទនារបស់យើងគឺពិបាកនេះជាករណីទី1ដើមឆ្នាំ2023សម្រាប់ PKH Plus New គឺជាព័ត៌មានទី1ហើយដើមឆ្នាំ2023តែម្ដងអត់ឡាយហ៎